យកប្រភេទប្រាក់អ៊ីតាលីយកមកឲ្យកន្លែងបងស្រោបអីចឹងណាបងហ្នឹងហើយមើលបងសុំមើលខ្មិញសិនហ្នឹងហើយអញ្ចឹងខ្មិញនេះយើងអត់អាចស្រោបលក្ខណៈប្រាក់អ៊ីតាលីបានទេព្រោះសារវាប្រភេទមានពពុះអញ្ចឹងបងត្រូវស្រោបសុំជួសសិនបងធ្វើសុំជួសហើយបានដាក់ប្រាក់អ៊ីតាលីតាមបច្ចីអរអេចាស់ដូចបងញៀវអញ្ចឹងណាហ្នឹងហើយអញ្ចឹងណៃស្រឡាញ់បច្ចីអីឬអានេះគឺប្រភេទត្បូងធម្មជាតិណាអូនហ្នឹងហើយស្អាតណាបងពណ៌ឡើងស្អាតបងអូខេហ្នឹងហើយហើយត្បូងធម្មជាតិហ្នឹងយើងចាក់លោកដូចបច្ចីអរអេចាស់នេះអូននេះបងតែឲ្យមើលខ្ញុំឃើញដាក់ក្នុងផេចឥឡូវខ្ញុំមកឃើញបន្តលេណាអូខេនេះដូចបងតែឲ្យមើលអញ្ចឹងណាតែញ៉ាំហ្នឹងហើយចាបងគឺបច្ចីអរអេពេលអូនធ្វើគឺបងដាក់បច្ចីអរអេហើយអញ្ចឹងមិនមែនតតាត្បូងពណ៌សមិនចុះទៅលោទេថាលោកបងអត់ទេអានេះយើងមានតាមតតំនេះអានេះតតំហ្មងតតំធម្មជាតិអញ្ចឹងអូនអាចដាក់តតំក៏បានដែរឥឡូវភ្ញៀវឥឡូវចូលចិត្តបែបពណ៌ហុងស៊ុយដូចតតំខ្មែរអញ្ចឹងអានេះបាទនេះនេះបងដាក់តុទុយដល់មើលអញ្ចឹងដល់ពេលតតំអូនឃើញហ្នឹងបងវាស្អាតលោដូចពណ៌សដែរថាលោកបាទបាទបាទនេះយើងចុចដល់មើលដោយសារវារបស់ធម្មជាតិអូពេលធម្មជាតិទៅវាលោតវាលោតពីរឹងនៃត្បូងនឹងបែកកម្រិតមិនលេខមិនវាបច្ចៈនៅនេះឯងតែពាក់ព័ន្ធមួយតម្លៃវិញថ្លៃអត់មើលតម្លៃវាដូចមិនថ្លៃនេះរបស់ភ្ញៀវដែរគាត់ទឹមកំងដាំតាមតឹមដែរនេះទឹមកំងដាក់ចឹងទៅឡើងចាំងស្អាតណាបងអូខេហ្នឹងហើយនេះវាធម្មជាតិបែកធម្មជាតិគឺប៉ុណ្ណឹងអត់អីទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានប្រភេទតឹមធម្មជាតិណាពុកម៉ែបងប្អូនបាទឥឡូវនេះយើងមកដល់ហើយពួកប្រភេទត្បូងតតំធម្មជាតិហ្នឹងហើយហើយអូនឯងមកស្គាល់តាមផេកឬតាម TikTok អឺឃើញតាមផេកហើយតាម TikTok ទៅរួមទៅអស់មកអត់ផត់មកឃើញតែឈ្មោះជើងចម្លាក់ប្រម៉ាញនេះដល់មានណាថ្ងៃនេះសម្រាប់ចិត្តថាមកដល់កន្លែងបងអូខេឥឡូវអានេះបង discount ដែរអូន 50% សម្រាប់ឆ្លាក់ហើយស្រាប់ណាឈ្មោះស្រាប់បង discount អូយថ្ងៃនេះពិសេសណាឃើញអត់ចាំបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនឹងកុំភ្លេចណាដែលស្គាល់តាមផេកកុំភ្លេចមកដល់កន្លែងជាងចម្លាក់ប្រម៉ាញនេះទាំងអស់គ្នានឹងមានការ discount ពិសេសឲ្យដូចខ្ញុំចឹងហ្នឹងហើយហើយខ្ញុំបាទជាងចម្លាក់ប្រម៉ាញនេះសូមអរគុណសម្រាប់វីដេអូមួយនេះសម្រាប់ពុកម៉ែបងប្អូនមានថ្មិញដូនតាបាទដូចរបស់បងស្រីបាទចឹងដែលចង់យកមកឆ្លាក់ក្បានស្រោបក្បានប៉ុន្តែដោយសារថ្មិញនេះគឺយើងពុកហើយយើងឆ្លាក់អត់កើតទេចឹងពុកម៉ែបងប្អូនយកមកចាប់ពីថ្ងៃនេះទៅគឺយើង free 50% ប្រហែលកូនបាទតែសម្រាប់ពុកម៉ែបងប្អូនដែល like share page ឯងទៅដល់បាទថ្ងៃនេះថ្ងៃទីចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅដល់ពាក់កណ្ដាលខែចឹងរួមរងឡើងពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំបាទជាងចម្លាក់ប្រហែលនេះក៏សូមអរគុណសូមជម្រាបលាបាទ